ជាអតីតារម្មណ៍ឥឡូវបច្ចុប្បន្នអារម្មណ៍បច្ចុប្បន្នអារម្មណ៍បានដល់ចិត្តចេតសិករូបដែលកំពុងប្រកបជាអារម្មណ៍ចំពោះមុខពាក្យថាចំពោះមុខហ្នឹងវាមិនមែននៅពីមុខទេណាពាក្យថាចំពោះមុខហ្នឹងគឺវាប្រកបដល់យើងសំឡេងនៅពីក្រោយក៏ដោយកុំជាប់ពាក្យគឺលេងចំពោះមុខលេងនៅពីក្រោយអត់មែនចំពោះមុខពាក្យថាចំពោះមុខមានន័យកំពុងប្រកបដល់យើងហ្នឹងឯងគឺអារម្មណ៍ទាំងឡាយណាដែលចិត្តចេតសិកកំពុងឃើញកំពុងឮកំពុងធំក្លិនកំពុងដឹងរសកំពុងប៉ះពាល់ត្រូវនិងកំពុងនឹកគិតក្នុងធម្មអារម្មណ៍ដែលប្រកបតាមមโนទ្វានៅមិនតន់រលត់នៅឡើយអញ្ចឹងអារម្មណ៍របស់សតិប្បដ្ឋានបដិបត្តិមានន័យថាកិច្ចប្រតិបត្តិដែលមានប្រសិទ្ធភាពបំផុតគឺចំពោះអារម្មណ៍បច្ចុប្បន្នមែនទេនឹងអារម្មណ៍បច្ចុប្បន្នហើយបើយើងនិយាយទៅយើងចេះចង់បន្ទោសនៅក្នុងសហគមន៍យើងតែយើងធ្វើបន់យើងមិនដែលធ្វើឃើញប្រយោជន៍បន់នឹងបច្ចុប្បន្នទេមែនទេបើថាជួបប្តីពិបាកពេកមកប្រាថ្នាកើតជាតិណាណាកុំអោយជួបប្តីដូចតប៉ែនឹងទៀតអីចឹងទៅតែអត់ដែលរកវិធីសាស្ត្រថាតើបើប្តីអញ្ចឹងនេះត្រូវរកវិធីសាស្ត្រយ៉ាងម៉េចដើម្បីបធូរបថយភាពតានតឹងនេះអាបច្ចុប្បន្នហ្នឹងអត់ព្រមរកអាហ្នឹងទេអបើថាកូនកូនហ្នឹងវាពិបាកមិនស្ដាប់បង្កប់កើតជាតិណាណាកុំអោយអឺបានកូននិយាយអត់ស្ដាប់ដូចកូនឥឡូវហ្នឹងទៀតតែយើង skip ចោលបាត់ skip បច្ចុប្បន្នថាកូនអញ្ចឹងណាសួរថាតើត្រូវត្រូវដោះស្រាយម៉េចនេះត្រូវត្រូវរកវិធីដោះស្រាយយ៉ាងម៉េចជាមួយកូនបែបហ្នឹងហើយពុទ្ធបរិញ្ញាបរិញ្ញាដោះស្រាយជាមួយនឹងអបច្ចុប្បន្នហ្នឹងហើយបើអបច្ចុប្បន្នហ្នឹងដោះមិនរួចផងមកទៅជាតិមុខម៉ានងាយរួចហ្នឹងហើយគ្រាន់តែគិតដល់ថ្ងៃស្អែកហ្នឹងវាមិននៅក្នុងវិស័យរបស់យើងផងពីព្រោះវិស័យរបស់ចិត្តដែលកំពុងដឹងគឺអារម្មណ៍ដែលកំពុងប្រកបហ្នឹងតែម្ដងហ្នឹងកាលណាប្រមូលចិត្តគំនិតមកផ្ដោតចំពោះអ្វីដែលប្រកបក្នុងបច្ចុប្បន្ននេះស្រាលទាំងអស់រឿងច្រើនប៉ុណ្ណាក៏ស្រាលដែរពួកដកពីអតីតដកពីអនាគតដូចយើងប្រមូលក្របព្រួយមកបាញ់ចំរបស់នៅមុខយើងអញ្ចឹងអត់ខាតទេបាញ់ចំបាញ់ចំមកចឹងបានសតិអីជាដើមវាអាចទៅជាសតិពលៈបានវាទល់តែផ្ដោតចំពោះអារម្មណ៍ដែលកំពុងប្រាកដនឹងតែម្ដងវ័យត្រូវវ័យត្រូវវ័យនឹងដូចគ្រូរបស់ឈិនជិនអញ្ចឹងណាសម្លឹងឲ្យចំវ័យតាណាត្រូវទៅនោះចង់តតតាណាត្រូវទៅនឹងមិនគេរត់បាត់ទេបានតតទេដល់នៅចំពោះនោះបានវ័យត្រូវដល់ទៅអនាគតារម្មណ៍វាមានណាមានគឺសំដៅដល់ចិត្តចេតសិករូបដែលនឹងកើតប្រកបនៅក្នុងពេលខាងមុខគឺអារម្មណ៍ទាំងឡាយណាដែលចិត្តចេតសិកនឹងឃើញអត់តាន់ឃើញទេណានឹងឃើញនឹងបើវាមិនតាន់ស្លាប់ទេវានឹងមកដល់ហើយនឹងឃើញនឹងឮនឹងធំក្លិននឹងដឹងរសនឹងប៉ះពាល់ត្រូវតាមកាយនឹងនឹកគិតនឹងនឹងនឹកគិតនឹងពីនេះខុសគ្នាណានឹងនេះជាសន្ធានស័ព្ទភ្ជាប់នឹងនេះសំដៅនៃអនាគតនឹងនឹងនឹកគិតក្នុងធម្មអារម្មណ៍ដែលនឹងកើតឡើងតាមមโนទ្វាអនាគតនេះអនាគតណាពាក្យនីនីនេះគឺសំដៅនៅតនេះនៅតនោះត្រង់នេះត្រង់នោះតែអនាគតារម្មណ៍ដែលវានឹងមានក៏ពិតមែនតែអត់មានប្រយោជន៍សំខាន់សម្រាប់សតិប្បដ្ឋានវិបស្សនាទេពីព្រោះអីពីព្រោះវាមិនអាចវិបស្សនាកើតទៅរួចជាមួយនឹងអនាគតារម្មណ៍ដោយសារអីដោយសារវាអត់តាន់កើតផងហ្នឹងធ្វើម៉េចនឹងឃើញច្បាស់កើតឃើញទេវាអត់តាន់កើតផងហ្នឹងធ្វើម៉េចនឹងវិបស្សនានឹងឃើញច្បាស់ទៅបានអញ្ចឹងតួវិបស្សនាតួបញ្ញាឃើញច្បាស់តែអ្វីដែលកំពុងប្រាកដអញ្ចឹងហ្នឹងហើយកាត់បន្ថយពីអតីតកាលពីអនាគតជាពិសេសអនាគតហ្នឹងមើលយើងនឹងមានកម្លាំងថាចឹងចាស់សតិបញ្ញានឹងមានកម្លាំងលឿនរហ័សជាមួយនឹងធម៌បច្ចុប្បន្ននឹងតែម្ដងហើយបើវាលឿនរហ័សជាមួយនឹងធម៌បច្ចុប្បន្ននឹងហើយកាន់តែចម្រើនឡើងចម្រើនឡើងទៅអនាគតវាកាន់តែខ្លាំងឡើងខ្លាំងឡើងហ្នឹងហើយឧទាហរណ៍ថាឥឡូវយើងយើងចង់បដាល់ជាមួយនឹងនរណាគេអឺចង់វាយមួយអេប៊ូថងឧទាហរណ៍ចឹងអេប៊ូថងឥឡូវឡើងវាយការគាត់ខ្លាំងណាអញ្ ញ្ចឹងដើម្បីឈានទៅវ័យមួយកត់នាពេលអនាគតបានតើធ្វើម៉េចហាត់ហាត់នឹងហាត់ពេលណាហាត់ពេលឥឡូវមិនមែនហាត់ថ្ងៃក្រោយគឺហាត់ពីឥឡូវហាត់ដាល់សាក់ហ្នឹងដាល់អាសាក់អង្កាលសាក់ក្នុងមុខយើងហ្នឹងផាច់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 មិនមែនដាល់អាបាវសាក់ថ្ងៃស្អែកទេអត់ទេដាល់ឥឡូវហ្នឹងអញ្ចឹងវាកម្លាំងវាកើនឡើងកើនឡើងកើនឡើងមុំទៅដល់ថ្ងៃនោះខ្លាំងណាស់មកឃើញទេតែបើខាងដេកផ្សងហើយខ្ញុំឥឡូវខ្សោយណាឆ្នាំក្រោយសុំឲ្យឈ្នះអេប៊ូថងអត់ហាត់ទេអូចប់